ទរទស្សនិកជនជាទីគោរពក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងថាកម្ពុជាបានទទួលរងវិសម្ពាធទី1ដែលបានកើតឡើងនៅឈូងសមុទ្រថៃនៅវេលាម៉ោង1យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី20ខែតុលាឆ្នាំ2018បើយោងតាមក្រសួងធនធានទឹកនិងអូតូនិយមអធិបុលនៃវិសម្ពាធទីនេះបានធ្វើឲ្យតំបន់មាត់សមុទ្រមានផ្ទៃមេឃអាប់អួរភ្លៀងធ្លាក់ខ្លាំងខ្យល់បក់ពីល្បឿន17ដល់19ម៉ែត្រក្នុង1វិនាទីរលកសមុទ្រមានកម្ពស់ខ្ពស់ខ្ពស់ពិសេសពីថ្ងៃទី20ដល់ថ្ងៃទី21ខែតុលាក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងថាកម្ពុជានឹងទទួលរងវិសម្ពាធ TD មួយដែលកើតឡើងនៅឈូងសមុទ្រថៃនៅវេលាម៉ោង1យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី20ខែតុលាឆ្នាំ2018បើតាមក្រសួងធនធានទឹកឥទ្ធិពលនៃវិសម្ពាធនេះនឹងធ្វើឲ្យតំបន់មាត់សមុទ្រផ្ទៃមេឃមានសភាពអាប់អួរមានភ្លៀងធ្លាក់ខ្លាំងខ្យល់បក់មានល្បឿនពី17ទៅ19ម៉ែត្រក្នុង1វិនាទីរលកសមុទ្រមានកម្ពស់ខ្ពស់ខ្ពស់ពិសេសនៅថ្ងៃទី20-21ខែតុលាដោយឡែកតំបន់ទំនាបកណ្ដាលពិសេសខេត្តដែលស្ថិតនៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមអាចនឹងមានភ្លៀងធ្លាក់ពីបង្គោលទៅច្រើនហើយតំបន់ខ្ពង់រាបមានភ្លៀងធ្លាក់ពីតិចទៅមធ្យមក្រសួងធនធានទឹកក៏បានអំពាវនាវដល់ប្រជានេសាទនិងអ្នកធ្វើដំណើរតាមសមុទ្របង្កើនការប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនូវគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុ